ចា៎នាងខ្ញុំសូមអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូននៅក្នុងសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទមកជម្រាបជូនពុកម៉ែបងប្អូនស្ដាប់ទស្សនាដោយមានចំណងជើងថារៀបការបាន5ឆ្នាំជួបឧបសគ្គរាប់មិនអស់តស៊ូមិនលែងដៃគ្នារហូតមានអ្វីៗគ្រប់បែបយ៉ាងចា៎មុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe Like និង Share សញ្ញាកណ្ដឹងម្នាក់មួយផងចា៎សុភមង្គលគឺជារឿងដ៏ល្អបំផុតសម្រាប់ជីវភាពរស់នៅក្នុងសង្គមគ្រួសារនីមួយៗដែលមនុស្សម្នាក់ៗតែងតែប្រាថ្នាចង់បានជាពិសេសចង់បាននៅមនុស្សដ៏ល្អម្នាក់ដើម្បីដើរទៅផ្លូវមួយដ៏សែនវែងឆ្ងាយជាមួយនឹងគ្នាព្រោះថាប្រសិនបើយើងរើសមនុស្សខុសនោះសុភមង្គលក៏មិនអាចកើតឡើងបានដែរហើយយើងប្រកាសជារស់នៅក្នុងទុក្ខសោកជាមួយចាជារៀងរហូតចាដោយឡែកបើយើងតាមរយៈគណនី Facebook ឈ្មោះវត្តកញ្ញាបានមានការរៀបរាប់អំពីជីវិតជោគជ័យរបស់ខ្លួនបន្ទាប់ពីបានចាប់ដៃគ្នាជាមួយនឹងស្វាមីតស៊ូឆ្លងកាត់នៅរឿងរ៉ាវជាច្រើនរាប់មិនអស់ចារយៈពេល5ឆ្នាំរហូតមានអ្វីអ្វីគ្រប់បែបយ៉ាងដែលពិតជាគួរឲ្យកោតសរសើរខ្លាំងណាស់ខាងក្រោមនេះគឺជាសារទាំងស្រុងដែលម្ចាស់គណនី Facebook រូបនេះបានមានការរៀបរាប់ថាចាថ្ងៃនេះថ្ងៃល្អស្វាគមន៍សមាជិកថ្មីសម្រាប់ឆ្នាំចាសម្រាប់ដើមឆ្នាំ2020នាំលៀបនាំសំណាងណាកូនវាជាកម្លាំងញើសឈាមរបស់យើងទាំងពីរនាក់សប្បាយចិត្តណាស់ព្រោះវាផ្ដើមពីការតស៊ូមិនរាថយរបស់យើង5ឆ្នាំដែលរៀបការជាមួយគ្នាយើងជួបឧបសគ្គរាប់មិនអស់តែពីរនាក់ប្តីប្រពន្ធសន្យាជាមួយគ្នាថាត្រូវតែស៊ូជាមួយគ្នាព្យាយាមបំពេញតម្រូវការឲ្យគ្នាទៅវិញទៅមកឆ្នាំ2015បងបំពេញចិត្តអូនគឺមានតូបនឹងមុខរបរតូចមួយហើយយើងចាហើយនឹងជាចំណងដៃមួយដ៏ធំបំផុតគឺកូនតុនឆ្នាំ2016បំណងប្រាថ្នាទី2របស់អូនគឺផ្ដាច់អីវ៉ាន់និងពង្រឹងហាងទទួលបានជោគជ័យចាឆ្នាំ2017បំណងប្រាថ្នារបស់បងគឺឡានអូនជាអ្នកបំពេញឲ្យបងវិញទោះមិនថ្លៃតែក៏កម្លាំងញើសឈាមរបស់យើងទាំងពីរអ្នក $12,000ឆ្នាំទីចាស់ឆ្នាំ2018យើងបើកក្រុមហ៊ុនជាមួយគ្នាពង្រឹងមុខរបរយើងបន្ថែមទៀតតែអ្វីដែលសំខាន់ពួកយើងគិតថាមិនទាន់ចង់ទិញផ្ទះទេຕົກລຸຍរោគស៊ីសិនដាច់ចិត្តហើយថា2019តែសំណាងយើងល្អយើងបានផ្ទះមុនការក្រងទុក2019យើងបានទិញម៉ាស៊ីនកាត់និងម៉ាស៊ីនអ៊ុតចំនួន2គ្រឿងបន្ថែមដែលវាជាចំណងប្រាថ្នាចាស់ដែលវាបំណងប្រាថ្នារបស់បងអ្វីដែលសំខាន់បំផុតក្នុងឆ្នាំ2019យើងទទួលបានសមាជិកម្នាក់បន្ថែមទៀតនៅក្នុងគ្រួសារគឺកូនវ៉ាន់រតនៈដានីនចាឆ្នាំ2020បងបំពេញបំណងប្រាថ្នាអូនវិញម្ដងគឺឡានដែលអូនស្រឡាញ់និងចង់បានតាំងពីឆ្នាំ2018អ្វីសំខាន់បំផុតកន្លងមករយៈពេល5ឆ្នាំយើងមិនដែលរត់ចោលគ្នាទេយំជាមួយគ្នាពិបាកចិត្តជាមួយគ្នាសើចជាមួយគ្នារំភើបជាមួយគ្នាសុភមង្គលគ្រួសារកើតចេញពីយើងទាំងពីរនាក់ចេះយោគយល់គ្នានិងបំពេញតម្រូវការឲ្យគ្នាទៅវិញទៅមកបញ្ជាក់ចុងក្រោយគ្មានអ្នកណាម្នាក់ជួយយើងក្រៅពីខ្លួនឯងបានទេបើយើងមិនរឹងចាបើយើងមិនប្រឹងគឺស្មើនឹងយើងអត់យើងត្រូវមានគោលដៅនិងផែនការច្បាស់លាស់នៅក្នុងគ្រួសារនិងជីវិតរបស់យើងភាពជោគជ័យនឹងរត់រកចាស់នឹងរត់មករកយើងបើមិនជាយើងមានគុណិតនិងជំនឿចិត្ត
ជាពិសេសត្រូវចេះចាប់ឱកាសព្រោះពេលវេលាដើរលឿនណាស់ចាសសាររបស់គាត់ក៏នាងខ្ញុំបានអានបញ្ចប់ឲ្យពុកម៉ែបងប្អូនអត្តន័យទាំងអស់ទាំងស្រុងគឺគាត់និយាយចេញមកគឺត្រូវទាំងអត្តន័យដែលរឿងរ៉ាវរបស់គាត់ចាសជាចុងក្រោយនាងខ្ញុំក៏សូមអរគុណតែពុកម៉ែបងប្អូនតាមបានទស្សនាតាំងពីដើមដល់ចប់ចាសមុននឹងជម្រាបលាក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹង Like និង Share ម្នាក់មួយផងចាសសូមអរគុណសូមជម្រាបលា